សួស្តីអលោកលោកស្រីប្រឡងមកពីវគ្គមកហើយដែលយើងបានសិក្សាអំពីការកែសម្រួលកែលម្អទិន្នន័យបាទដែលវគ្គទី1យើងនិយាយអំពីការកែលម្អទិន្នន័យជាចំណុចហើយវគ្គទី2យើងនិយាយអំពីការកែសម្រួលទិន្នន័យដែលជាពូកោនបាទនៅក្នុងវគ្គទី3នេះដែលជាវគ្គចុងក្រោយសម្រាប់ការកែសម្រួលធរណីមាត្រខ្ញុំនឹងបង្ហាញជូនដល់លោកលោកស្រីអំពីការកែប្រែទិន្នន័យដែលជាបន្ទាត់បាទអញ្ចឹងប្រសិនបើដល់លោកលោកស្រីបានឆ្លងកាត់ពីផ្នែកខាងដើមមកលោកលោកស្រីឃើញហើយថាទិន្នន័យជាចំណុចក៏ដោយជាបន្ទាត់ក៏ដោយវិធីសាស្ត្រនៃការកែលម្អទិន្នន័យកែប្រែទិន្នន័យគឺមានលក្ខណៈប្រហាក់ប្រហែលគ្នាបាទប្រហាក់ប្រហែលគ្នាច្រើនឧបករណ៍មួយចំនួនបាទมันមាននៅក្នុងការនៅក្នុងมันមានសម្រាប់ការកែសម្រួលកែលម្អទិន្នន័យជាចំណុចទេពីព្រោះរូបលក្ខណៈធរណីមាត្ររបស់ចំណុចมันអាចឲ្យមានឧបករណ៍ទាំងអស់នោះបានបាទឧទាហរណ៍យើងมันអាចបំបែកចំណុចមួយជាពីរផ្នែកបានទេបាទចំណែកនៅក្នុងពហុកោណវិញយើងមានឧបករណ៍សម្រាប់បំបែកបាទបំបែកពីពហុកោណពហុកោណមួយហើយចេញទៅជាពីរពហុកោណឬក៏រំលាយពហុកោណពីរឲ្យក្លាយទៅជាពហុកោណតែមួយបាទចំណុចយើងមិនមានលក្ខណៈធរណីមាត្រដែលអនុញ្ញាតឲ្យយើងអាចធ្វើវិធីបំបែកឬក៏រំលាយនេះបានទេបាទបាទឆ្លងកាត់ពីវគ្គនេះខ្ញុំជឿថាលោកលោកស្រីមានភាពស្មជាមួយនឹងកាយអឌីតខ្លះហើយចំពោះវគ្គទី3នេះយើងនឹងប្រើទិន្នន័យបាទនៅក្នុង geo database នេះបាទយើងប្រើទិន្នន័យផ្លូវបាទ road ហើយយើងធ្វើការកែលម្អទិន្នន័យមួយចំនួនបាទឧទាហរណ៍បាទសូម complete ចុចលើប៊ូតុងខ្មៅដៃនេះដើម្បីបើក editing mode បាទយើងឃើញថានៅលើនេះវាមានទស្សនវិជ្ជាប្រហាក់ប្រហែលគ្នាទេមានការបង្កើតថ្មីមានការរំកិល copy រំកិលបាទមានការកែ private text បាទចំណែកនៅផ្នែក advanced editing toolbar នេះបាទផ្នែកមួយចំនួនมันអាចដំណើរការទេឧទាហរណ៍ចោះប្រហោងបាទបំពេញប្រហោងអីយើងប្រើមិនបានទេប្រទាត់ព្រោះបន្ទាត់វាអត់មានប្រហោងទេបាទចំណែកបំបែកបាទ split នេះបាទនៅដំណើរការបានអញ្ចឹងខ្ញុំមិនបាច់បង្ហាញច្រើនទេខ្ញុំគូសបង្ហាញជូនពីការ add line feature មួយបាទឧទាហរណ៍គូសបន្ទាត់របៀបនេះនៅពេលដែលចប់អស់លោកលោកស្រីអាចចុចមកស្ដាំបាទរួចហើយយើងឃើញថាបន្ទាត់នេះត្រូវបានបង្កើតឡើងវិធីសាស្ត្រសម្រាប់កំណត់ snapping ឬក៏tolerance snapping អីគឺមានដូចពីខាងដើមអញ្ចឹងដូចពីផ្នែកខាងពីផ្នែកខាងដើមអញ្ចឹងបាទប្រសិនបើយើងចង់កែប្រែ vertex យើងចូលទៅក្នុង vertex tool ហើយយើងអាចកែប្រែបានបាទកែប្រែ vertex បានបាទអញ្ចឹងមិនពិបាកអីទេបាទដូចគ្នាទេ
ប្រសិនបើយើងចង់បំបែកបន្ទាត់មួយនេះទៅជាបន្ទាត់ពីរបាទយើងប្រើ split feature នេះអញ្ចឹងខ្ញុំអាច split បាទបន្ទាត់មួយនេះជាពីរបាទយើងអាចជា select ពីរមួយនេះហើយ select មួយទៀតបាទអញ្ចឹងវិធីសាស្ត្រមានដូចតែគ្នាទេគឺតែកាលនៅជាភូកោនអញ្ចឹងប្រសិនបើយើងចង់ merge បន្ទាត់ពីរនេះបញ្ចូលគ្នាយើង select វាទាំងពីរបាទ select វាទាំងពីរមករួចហើយយើង merge វាបញ្ចូលគ្នាបាទហើយជ្រើសរើសថារសាទុកតនន័យមួយណាបាទឥឡូវស្រីឃើញហើយបើខ្ញុំចុចលើនេះវាបដូរពណ៌បន្តិចបាទឥឡូវនេះបាទយើងអាច merge វាបញ្ចូលគ្នាคล้ายទៅជាបន្ទាត់តែមួយវិញយើងឃើញហើយវាคล้ายមកជាបន្ទាត់តែមួយបាទអញ្ចឹងខ្ញុំមិនបង្ហាញអីវែងឆ្ងាយទេពីព្រោះការកែសម្រួលនេះមានលក្ខណៈដូចគ្នាស្ទើរតែទាំងស្រុងទៅនឹងការកែសម្រួលកែប្រែទិន្នន័យពហុកោណបាទអរលោកលោកស្រីអាចបន្តសិក្សាស្រាវជ្រាវសាឡបងបាទសាឡបងក្នុងការកែសម្រួលទិន្នន័យបាទដោយខ្លួនឯងបាទខ្ញុំនឹងបញ្ចប់ការកែសម្រួលទិន្នន័យធរណីមាត្របាទទិន្នន័យការកែសម្រួលធរណីមាត្រមានន័យថាការកែសម្រួលរូបរាងបាទរាងរៅនេះត្រឹមតែប៉ុណ្ណេះហើយហើយនៅផ្នែកទី4ខាងក្រោយយើងនឹងនិយាយអំពីការកែសម្រួល attribute table បាទយើងជួបគ្នា3វគ្គនេះយើងកែសម្រួលលក្ខណៈធរណីមាត្របានចប់សព្វគ្រប់ទាំង3ប្រភេទទិន្នន័យហើយទាំង point បាទចំណុចទាំង polygon ឬពហុកោណទាំង line ឬក៏បន្ទាត់បាទអញ្ចឹងនៅវគ្គក្រោយយើងជួបគ្នាយើងនឹងនិយាយអំពីការកែសម្រួលទិន្នន័យនៅលើ attribute table បាទ attribute table បែបនេះបាទយើងអាចកែប្រែដោយកែសម្រួលអ្វីដែលមាននៅក្នុង table នេះបើសិនបើលោកស្រីធ្លាប់ប្រើប្រាស់ Microsoft Excel បាទការកែសម្រួលនៅក្នុង attribute table នេះក៏មិនខុសគ្នាពីអ្វីដែលលោកស្រីបានជួបប្រទះនៅក្នុង Microsoft Excel ដែរបាទអញ្ចឹងយើងជួបគ្នានៅវគ្គក្រោយដែលខ្ញុំនឹងបង្ហាញអំពីការកែលម្អទិន្នន័យក្នុង attribute table បាទសម្រាប់វគ្គនេះសម្រាប់វគ្គនិយាយអំពីការកែសម្រួលធរណីមាត្រយើងបានបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមអរគុណ